តិចបាត់ចឹងបាអាវាមានកលិកលៈច្រើនមិនយើងចេះតែឆ្កឹះចេះតែលូកឯបាននិយាយស្លាប់ពេលខ្ញុំថតនិយាយអីចឹងគាត់ថាខ្ញុំជួយចិត្តចំណាយលុយអត់ប្រយោជន៍ទៅលើសត្វខ្ញុំចង់និយាយថាយើងចំណាយលុយទិញអញ្ចឹងយើងត្រូវតែចំណាយលុយក្នុងការថែរក្សាមើលវិធីសាស្ត្រដែលដេកនៅជាមួយយើងអញ្ចឹងរាល់ការសម្អាតនិយាយទៅយើងត្រូវសម្អាតវាឲ្យដិតដល់អញ្ចឹងទេវាអាចនឹងមានសត្វមានយ៉ាងយើងចាស់ទៅលើការយល់ឃើញបងអូនចាំបើបងអូនមិនចាំទៅខ្ញុំចាំបាត់ខ្ញុំឆាំចង់ប្រាប់ថាគ្រប់ពេលដែលនាំទៅពេទ្យនាំទៅសម្អាតតិចកាត់កញ្ចក់គឺត្រឡប់មកវិញចាស់មានការខឹងម៉ៃអានេះគេងគេអត់មើលមុខយើងទេតែយើងនៅណាគេតែហ្នឹងតែគេអត់ឲ្យអត់បែរមុខមកយើងទេគេបែរខ្នងចាហើយនេះចូលខំក្រែមកកណាថាគេអត់ឲ្យខ្ញុំប៉ះទេលក្ខណៈអូនខឹងអូនប្រភេទដែលមកខឹងគឺអញ្ចឹងបងអូននិយាយទៅនេះមនុស្សហ្មងណាវាអត់គិតថាវានឹងឆ្មាទេវាគឺជាមនុស្សមើលម៉ាមីសួរឯងរងថ្ងៃឯងគិតអីហ៎ខ្ញុំម៉ែម៉ែខ្ញុំដាស់ខ្ញុំព្រឹកឡើងម៉ោង6 7ខ្ញុំតែងើបទេតែយើងម៉ោង5ភ្លឺយើងដាស់ខ្ញុំ breakfast ហ៎ហេតុអីម៉ោងស្មោះនឹងយើងស៊ីបាយអីហើយយើងមកមៀតយើងមកនេះហាយើងមកមៀតយើងផងថ្ងៃហ្នឹងតាដាស់ម៉ាមីទៀតម៉ាមីយកដាក់វត្តយល់អត់គ្មានណាម៉ោង3ម៉ោង4ភ្លឺងើបញ៉ាំបាយអីអីអីអុយខាតបានទៀតខាតបានទៀតខំទៀតតមាត់ទៀតខ្ញុំជាម្ចាស់យើងហើយយើងជាម្ចាស់ខ្ញុំហ៎សម្រាប់ថាយើងនឹងស្ដីអត់បានហ្មងមែនអីក៏ញ៉េងសម្បើមិនឃើញយើងប្រុសតែឥឡូវ confirm ណាថាយើងជាឆ្មាខ្ទើយព្រោះយើងរបៀបរបបលើសគេលើសឯងម៉ោង2ម៉ោង3ភ្លឺឡើងដាស់គេហើយដល់ពេលម៉ោងគេដេកឯងងើបដល់ពេលម៉ោងគេងើបឯងដេកយើងទម្លាប់ឲ្យដូចគេមើលយើងនៅមួយមនុស្សរាល់ថ្ងៃណាបើតាគៀកនឹងស្ដាប់ផងងើបមុខមើលមុខម៉ាមីលឿនងើបមកនេះឲ្យឆាប់ងើបមកហើយបាល់ណាបាល់ណាប្រាប់ថាយកជ្រៅឲ្យណែទៅខាងគេអូននៅតែលេងលាក់ដល់គៀនណាក៏អូនទាញមកបានយើងដាក់ក្រែងចិត្តគេខ្លះអត់តិចទៀតម៉ាមីដេញចេញពីផ្ទះទាំងម៉ែទាំងកូននេះតិចទៀតម៉ាម៉ាដេញទាំងម៉ាមីទៀតតែនៅវត្តទាំងម៉ែទាំងកូនហ្មងអីនិយាយវិញបើតិចមកជាហ៊ានស្ដាប់តាក់ទាំងអត់អត់ធ្វើតាមទេលេងឲ្យហើយយប់តិចទៀតពុកហើយធ្វើមកគួរអត់ណាស់ទេខ្ញុំដាលេខបើកដេកចឹងនេះងើបពត់លេងស្រួលងើប